បានលោកនេះទីមេត្រីសាលាដំបងរាជធានីភ្នំពេញនឹងប្រកាសសាលក្រមលើសំណុំរឿងយុវជនចលនាមេដាធម្មជាតិនៅថ្ងៃទី2កក្កដាស្អែកនេះហើយហើយតុលាការបានចោទប្រកាន់យុវជនចលនាមេដាធម្មជាតិនេះចំនួន2បទចោទគឺបទរំលោភក្បត់និងប្រមាថព្រះមហាក្សត្រឥឡូវនេះខ្ញុំបាទខាងយើងបាទភ្ជាប់ Skype ទៅយុវជនទាំង5រូបដែលមានកញ្ញាឡុងកុនធាហើយយឹមលៀងហ៊ីលីចន្ទរាវុធហើយនិងភួនកែវរស្មីហើយយើងភ្ជាប់ Skype មួយទៀតគឺថនចន្ទរថាគឺម្នាក់ឯងបាទខ្ញុំបាទសូមជម្រាបសួរអ្នកទាំង5តែម្ដងបងប្អូនទាំង5បាទខ្ញុំមិនទាន់លឺទេសូមបើកไมค์ផងសូមបើកไมค์ទាំងរដ្ឋាទាំងតារាវុធបើកไมค์ Skype ទាំងពីរខ្ញុំអត់ទាន់ឮទេបាទไมค์ខ្ញុំបើកហើយបងលើកហើយបងអូខេលឺហើយបាទអរគុណច្រើនបាទកុំឲ្យខាត់ពេលខ្ញុំចង់សួរអ្នកទាំង5តែម្ដងដឹងហើយថាតុលាការនឹងបានបើកសវនាការជំនុំជម្រះចំនួន5លើកគិតពីថ្ងៃទី29កក្កដាមកហើយបានបិទបញ្ចប់ទៅវិញនៅថ្ងៃទី24មិថុនាកាលពីថ្ងៃច័ន្ទសប្ដាហ៍មុនឥឡូវនេះខ្ញុំចង់សួរទៅគុនធាគុនធាតើគុនធាដែលរៀនច្បាប់ផងនឹងនៅក្នុងការតទល់សវនាការកន្លងមកការសម្្រាច់ស្អែកនេះតើគុនធាមើលឃើញថាតើតុលាការនឹងសម្្រាច់បែបណាទៅបាទអាចសន្និដ្ឋានឬក៏អាចព្យាករមុនបានទេបាទបាទសម្រាប់ខ្ញុំដោយសារតែយើងឆ្លងកាត់នៅដំណើរការនៃការជំរុំជំរះបាទខ្ញុំអត់និយាយពីថាខ្ញុំរៀនច្បាប់ឬក៏អីប៉ុន្តែអីដែលគិតគឺគាត់ថាគ្នាខ្ញុំផ្សេងទៀតក៏គាត់គិតដូចខ្ញុំដែរថាយើងអាចនឹងត្រូវបានបញ្ជូនទៅពន្ធនាគារនៅពេលដែលប្រកាសសាលក្រមហើយឬក៏ត្រូវបានកាត់ទោសឲ្យមានទោសដូចគ្នាហើយដាក់យើងនៅក្រៅឃុំដោយភ្ជាប់ជាមួយនឹងបំរាមផ្សេងៗដើម្បីធ្វើម៉េចរឹតត្បិតកុំឲ្យយើងធ្វើការងារដើម្បីការការពារបរិស្ថានអីជាដើមអាហ្នឹងជាអីដែរពួកយើងបានគិតហើយខ្ញុំក៏បានគិតព្រោះដោយសារតែបើសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំពុំសូវមានសង្ឃឹមថាពួកយើងនឹងអាចត្រូវបានតម្លាក់ចោលបត់ចោលប្រកាន់ទេព្រោះយើងមើលទៅកំឡុងពេលនៃការជំរុំជំរះដូចថ្ងៃចុងក្រោយជាកាលពីថ្ងៃទី24នៅកំឡុងពេលជំរុំជំរះហ្នឹងសំបីតែវីដេអូដែលជាផុសតាងដែលផ្ដល់ប្រយោជន៍ឲ្យយើងក្នុងនាមជាកូនក្ដីវីដេអូតាក់ទងជាមួយនឹងការងាររបស់ពួកយើងកន្លងមកហ្នឹងក៏លោកស្រីចៅក្រមបំអនុញ្ញាតឲ្យចាក់វីដេអូនឹងដែរតែវីដេអូហ្នឹងអត់មានវីដេអូអីថ្មីទេជាវីដេអូដែរមន្ត្រីប៉ូលីសយកមកចងក្រងមកធ្វើជាមកចោតប្រកាន់លើពួកយើងតែបែរជាអត់ត្រូវបានចាក់បង្ហាញនៅពេលដែលពួកយើងលើកដៃដើម្បីស្នើសុំឲ្យមានការចាក់ទៅលើផតាងអីជាដើមហ្នឹងគាត់ក៏បានសួរពួកយើងថាដៃនឹងឈឺមែនមិនបានចេះទៅលើកអីអញ្ចឹងមើលឆោងកាត់អាពេលហ្នឹងហើយខ្ញុំក៏អត់មានអារម្មណ៍ថាពួកយើងទទួលបានសិទ្ធិនៅក្នុងការជំនុំជម្រះក្តីប្រកបដោយយុត្តិធម៌ដូច្នេះសម្រាប់ខ្ញុំទៅជាមិនសូវសង្ឃឹមថាយើងនឹងទទួលបានយុត្តិធម៌ឬក៏ត្រូវបានលើកលែងការចោទប្រកាន់ទេបាទអរគុណច្រើនគុនធាហើយមហាជនជាច្រើនក៏យល់ឃើញចឹងដែរថារឿងនេះក៏ជារឿងយុត្តិធម៌ដែរដែលបងប្អូនខំធ្វើការការពារបរិស្ថានបែរជារងការចាប់ប្រកាន់ទៅវិញលៀងហីបើក្នុងករណីដែលតុលាការកាត់ឲ្យក្រុមបងប្អូនជាប់ទោសឬក៏មិនចាប់បញ្ចូលទៅពន្ធនាគារវិញឬក៏ផ្ជួសទោសណាមួយឬក៏ក្នុងករណីដែលតុលាការកាត់ឲ្យបងប្អូនមានទោសហើយបញ្ជូនទៅដាក់ពន្ធនាគារវិញឬក៏មិនមានទោសយ៉ាងណាក៏ដោយអ្វីដែលក្រុមបងប្អូនចង់ធ្វើបន្តទៀតតកតងនឹងរឿងសង្គមនិងបរិស្ថាននេះបាទសំចេញ
បាទអរគុណបងអញ្ចឹងមែនទែនទៅសេណាយោអាចមានជាចម្លើយច្រើនមែនទែនទៅហើយមកដល់ពេលនេះក៏យើងទាំងអស់គ្នាមួយមាត់គ្នាថារឿងដែលលើកលែងចោលប្រកាន់ពីបទរំលោភបទឬក៏ប្រមាថអន់ព្រះមហាក្សត្រនេះគឺថាយើងវិភាគមកទៅវាកម្រមានណាបន្ទាប់យ៉ាងណាក៏យើងសាតហើយយើងក៏នៅតែមានសង្ឃឹមដែរបើសិនជាក្នុងករណីតឡាការពិតជាលើកលែងបទចោលប្រកាន់ទៅដល់សកម្មជនចោតណាមេដាធម្មជាតិពិតប្រកបមែនណានៅក្នុងចំនួនប្រមាណអ្នកឬក៏លើកលែងទាំងអស់តែម្ដងឬក៏យ៉ាងណាអានេះគឺជារឿងមួយហើយមួយទៀតមែនតើទៅខ្ញុំយល់ថាបើសិនជាតឡាការបើទោះបីជាយើងនៅក្រៅឃុំក៏ដោយប៉ុន្តែនៅតែថាបន្តចោតប្រកាន់យើងថាមានរួមគំនិតក្បត់ឲ្យប្រមាថអង្គព្រះមហាក្សត្រអញ្ចឹងណាបើទោះបីជាមិនបញ្ជូនយើងទៅឃុំឬក៏ជាចម្លើយមួយដែលអាក្រក់លទ្ធផលដែលអាចថាកាន់តែអាក្រក់មើលជាងគេគឺថាអាចបញ្ជូនពួកយើងទៅពន្ធនាគារខ្ញុំយល់ថាទាំងរដ្ឋាភិបាលកម្ពុជាទាំងប្រព័ន្ធតឡាការនឹងមានការខាតបង់ច្រើនបាទខ្ញុំរាប់ទៅមានខាតរហូតដល់6នោះប៉ុន្តែបកមកវិញយើងនិយាយថាប្រកាសគេនឹងនាំគេឈ្មោះអាក្រក់ដល់រដ្ឋាភិបាលកម្ពុជាឬប្រព័ន្ធតុលាការនឹងមានគេឈ្មោះកាន់តែអាក្រក់នៅក្នុងប្រវត្តិសាស្ត្រនឹងអាចធ្វើឲ្យបាត់បង់ខាតបង់សេដ្ឋកិច្ចអញ្ចឹងជាដើមបើទោះបីជាមានការគម្រាមកំហែងយ៉ាងណាក៏ដោយសម្រាប់សកម្មជនចលនាបដាធម្មជាតិយើងនៅតែបន្តបើសិនជាមានឱកាសនៅមានសេរីភាពគឺថានៅបន្តសកម្មភាពចូលរួមការងារបរិស្ថានទាំងអស់គ្នាជាស្ដាយមកទោះបីជាខ្ញុំមិនបាននៅការងារជាមួយនឹងមេដាធម្មជាតិពេញលេញពីព្រោះឈ្មោះខ្ញុំនៅជាសកម្មជនមេដាធម្មជាតិដោយសារខ្ញុំនៅទៀមទាទម្លាក់បទចោលពីបទរំលោភក្បត់ហើយនឹងសម្បត្តិមហាសាស្ត្រប៉ុន្តែសម្រាប់ចលនាយុវជនចលនាមេដាធម្មជាតិគាត់នៅបន្តទាំងអស់គ្នាដោយឡែកចំពោះខ្ញុំក៏ជាប្រធានស្ដីទីសមាគមសត្វបញ្ញវន្តខ្មែរដែលតាមដងកឡំមកនឹងគឺមានលោកប្រធានលោកកើតសរាយនឹងដែលធ្វើការលើកកម្ពស់យុត្តិធម៌សង្គមបានជាប់ពន្ធនាគារយ៉ាងអយុត្តិធម៌ដែលល្បីខ្យល់ចាយមិនតែនៅខ្មែររហូតដល់អង្គការសហជីវជាតិក៏ថ្កោលទោសរដ្ឋាភិបាលផងដែរអញ្ចឹងសម្រាប់ការងារខ្ញុំលើកពីសកម្មជនបរិស្ថានលើកពីការខ្វាយខ្វល់អំពីការងារបរិស្ថានក៏ខ្ញុំមកចូលរួមជាសមាគមសត្វបញ្ញវន្តខ្មែរជាប្រធានស្ដីទីខ្ញុំនៅបន្តដឹកនាំយុវជនក្នុងការចូលរួមការងារសង្គមក៏ដូចជាលើកកម្ពស់យុត្តិធម៌សង្គមផងដែរបាទបាទអរគុណច្រើនបាទចង់និយាយទៅតារាវត្តនឹងអត់ចង់ទួវិភាគទៅលើសេណារីយ៉ូរបស់តុលាការទេព្រោះលៀងហ៊ីហើយនឹងរដ្ឋាក៏អគន្ធាក៏បានឆ្លើយបន្តិចហើយដែរអំបញ្ញមិញនឹងហើយសង្ឃឹមថាខាងតុលាការនឹងដាក់សម្រាលឲ្យបងប្អូនឬក៏លើកលែងការចោទប្រកាន់ទៅចោះនៅតែស្អែកនេះតារាវត្តលៀងហ៊ីក៏បានលើកឡើងបន្តិចដែរថានឹងបន្តសកម្មភាពបរិស្ថានបន្តទៀតបើក្នុងករណីដែលគេមិនបញ្ជូនទៅពន្ធនាគារក៏មិនចាប់ចងនឹងប៉ុន្តែខ្ញុំចង់ដឹងថាតើការងារអ្វីខ្លះទាក់ទងបរិស្ថានសង្គមនឹងតារាវត្តអាចសង្ខេបបានថាអ្វីដែលចង់ធ្វើជាងគេនោះបាទបាទយើងនឹងមានការងារច្រើនដើម្បីបំពេញហើយការងារចម្បងរបស់យើងដែលនៅបន្តធ្វើអស់ជាង 4-5 ឆ្នាំហើយមកទល់បច្ចុប្បន្ននេះគឺយើងនឹងនៅតែបន្តការពារកោះកុងក្រៅដើម្បីឲ្យជំរុញឲ្យរដ្ឋាភិបាលដាក់កោះកុងក្រៅជាឧទ្យានជាតិសមុទ្រក៏ដូចជាអភិរក្សធនធានធម្មជាតិនៅលើកោះកុងក្រៅនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនៅកោះកុងក្រៅនឹងតាមរយៈអេកូទេសចរនិងទេសចរក្នុងស្រុកក៏ដូចគ្នានេះដែរថ្មីថ្មីនេះក៏យើងចាប់ផ្ដើមធ្វើការការពារដែនចម្រុះសត្វព្រៃពីមកសោកដែលនៅក្នុងនោះរួមមានទាំងកោងកាហើយនិងដែនចម្រុះសត្វព្រៃផ្ទាល់តែម្ដងដែលយើងទាមទារឲ្យមានការរើនៅកំណត់សម្រាមដែលយកទៅបង្កើតនៅក្នុងដែនចម្រុះសត្វព្រៃខុសច្បាប់នឹងឲ្យចេញពីដែនចម្រុះសត្វព្រៃនឹងវិញដើម្បីអភិរក្សធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពនិងបង្ការ
ផលជះអវិជ្ជមានទៅលើសត្វព្រៃបាទហើយយើងក៏នៅតែបន្តសកម្មភាពរបស់ពួកយើងនៅក្នុងការបើកកកាយអំពីអំពើពុករលួយភាពអសកម្មភាពអសមត្ថភាពក៏ដូចជាការដែលក្រុមហ៊ុនឯកជនបំផ្លិចបំផ្លាញទៅលើធនធានធម្មជាតិនិងបរិស្ថាននៅក្នុងប្រទេសកម្ពុជាជាក់ស្ដែងដូចកន្លងមកយើងបានធ្វើទៅលើទឹកធ្លាក់នៅជីផាតក៏ដូចជាយើងធ្វើវីដេអូអំពីការបំពុលទឹកនៅឯក្រុងកោះសីហនុការបំពុលទឹកដែលអាចបង្កឡើងដោយចំការដងប្រេងរបស់អុកញ៉ាមុងរទ្ធីហ្នឹងអាហ្នឹងយើងនៅតែបន្តនិយាយព្រោះថានៅក្នុងប្រទេសកម្ពុជាធនធានធម្មជាតិកំពុងតែត្រូវបានគេបំផ្លាញជារៀងរាល់ថ្ងៃនៅក្រោមរូបភាពផ្សេងផ្សេងមានដូចជារូបភាពដីសម្បត្តិរូបភាពជាការលុបបង្ករូបភាពជាការទាញយកធនធានធម្មជាតិឬក៏ការផ្ដល់អាជ្ញាប័ណ្ណរុករកដែលខុសច្បាប់អីជាដើមហ្នឹងវាតម្រូវឲ្យមានអ្នកនិយាយអ្នកបើកកកាយការពិតដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានដឹងហេតុនេះហើយពួកយើងយល់ឃើញថាវាគឺជាកាតព្វកិច្ចរបស់ពួកយើងដែលมันអាចចោលបានទេនៅក្នុងនាមជាជនជាតិខ្មែរជាយុវជនខ្មែរដែលត្រូវតែការពារសម្បត្តិធម្មជាតិរបស់ខ្លួនហើយពួកយើងនឹងក៏នៅតែបន្តជំរុញមិនថាតែខ្លួនឯងទេជំរុញឲ្យអ្នកដទៃទៀតនៅជាមួយខ្លួនយើងរួមមានទាំងយុវជនកន្លងមកដែលចូលរួមសកម្មភាពជាមួយពួកយើងនឹងក្រោកឈរឡើងបន្តការពារធនធានធម្មជាតិរបស់ខ្លួនដើម្បីធ្វើយ៉ាងណាឲ្យធនធានរបស់យើងនឹងនៅគង់វង្សឲ្យបន្សល់ដល់មនុស្សជំនាន់ក្រោយដោយដូនតាយើងជំនាន់មុនបន្សល់ទុកឲ្យយើងយ៉ាងម៉េចអរគុណបាទអគុណរាវុធសុំដែលគ្លីចុះអ្វីដែលបងអូនរៀបរាប់ថាចង់ធ្វើបន្តចូលមកក្នុងករណីស្អាតនឹងថ្មតូបើសិនតុលាការចាប់ពួកបងអូនដាក់ពន្ធនាគារវិញតើមានត្រៀមទេត្រៀមអ្នកណាអាចបន្តនឹងបានហើយចង់ឲ្យគេធ្វើមិនបានសុំដែលគ្លីបាទរាវុធបាទបាទខ្ញុំយល់ថាទោះបីជាតុលាការចាប់យើងដាក់ពន្ធនាគារក្តីក៏ចិត្តនិងបេះដូងរបស់ពួកយើងនៅតែស្ថិតនៅជាមួយនឹងការងារដែលយើងធ្លាប់ធ្វើកន្លងមកយើងនៅតែនឹកឃើញអំពីអ្វីដែលយើងធ្លាប់ធ្វើហើយនៅតែមានកត្តាជំរុញចិត្តឲ្យបន្តគិតទោះបីជារាងកាយយើងនៅក្នុងពន្ធនាគារក៏ដោយក៏គោះក្បាលយើងនៅតែគិតអំពីស្ថានភាពនៅប្រទេសកម្ពុជាដែរនេះគឺជារឿងមួយដែលច្បាស់លាស់ហើយមួយទៀតហើយយើងក៏មានសង្ឃឹមជាវិជ្ជមានរួចហើយថាទោះបីជាអស់ពីសកម្មជនចលនាវិដាធម្មជាតិប្រមាណអ្នកនេះទៅដែលគេចាប់យកទៅពន្ធនាគារហ្នឹងនឹងមានយុវជនដទៃទៀតក្រោកឈរឡើងខ្លាចទៅជាសកម្មជនចលនាវិដាធម្មជាតិថ្មីផ្សេងទៀតនៅតែបន្តការពារធនធានធម្មជាតិខ្លួនដដែលចលនាវិដាធម្មជាតិនឹងមិនរលាយអស់ទេព្រោះថាពួកយើងមិនត្រឹមតែជាចលនាដែលការពារបរិស្ថានទេប៉ុន្តែពួកយើងគឺជាឆន្ទៈជាមនសិការជាបេះដូងដែលស្រឡាញ់ធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាណាណាម្នាក់ដែលស្រឡាញ់ធនធានធម្មជាតិពួកគេគឺជាផ្នែកមួយនៃចលនាវិដាធម្មជាតិអរគុណបានអគុណច្រើននៅយប់ថ្ងៃស្អែកនេះទោះបីជាលទ្ធផលតុលាការចេញមកយ៉ាងណាក៏ដោយយើងនឹងមាននីតិវិធីនៃស្ដាប់វិទ្យុអេស៊ីសរ៉ៃនឹងជែកអំពីលទ្ធផលរបស់តុលាការហើយដល់យើងនឹងមានវិក្កមិននឹងគឺភ្ញៀវកិត្តិយសយើងមួយរូបទៀតដល់តុលាការចាប់កាន់សំខាន់ដែរនឹងគឺលោកអាលិចហើយកម្មវិធីនេះគឺសម្រាប់សម្រួលដោយលោកជនជាតិបតបាទខ្ញុំចង់ងាកទៅរកស្មីរកស្មីឃើញមុននេះនឹងរកស្មីបានបង្ហោះនៅលើ Facebook ថាបានត្រៀមរួចរាល់ហើយសម្រាប់ក្រុមចូលទៅពន្ធនាគារនឹងតើការដែលត្រៀមលើកនេះនិងលើកមុននឹងខុសគ្នាបែបណាលើពួករស្មីក៏ធ្លាប់តុលាការចាប់ដាក់ពន្ធនាគារម្ដងឬហើយដែរនោះបាទចាអត់លើកមុនខ្ញុំអត់បានត្រៀមតែម្ដងបងព្រោះលើកមុនអត់មានគិតថាខ្លួនឯងនឹងត្រូវគេចាប់ជាប់ឃុំរហូតដល់14ខែទេប៉ុន្តែបើតាមទំហំរឿងក្តីលើកនេះដែលអាចជាប់ទោសពី5ដល់10ឆ្នាំខ្ញុំ
ដូចជាត្រៀមខ្លួនរួចរាល់ច្រើនជាងលើកមុនឆ្ងាយហើយមានរៀបចំជាសម្លៀកបំពាក់មួយចំនួនដែលអាចប្រើប្រាស់នៅក្នុងពន្ធនាគារខ្ញុំដាក់ទៅតែសម្លៀកបំពាក់ចាស់ចាស់ហើយព្រោះនៅក្នុងពន្ធនាគារជាទូទៅបើយើងយករបស់ដែលស្អាតរបស់ដែលស៊ីវិល័យពេកក៏គេមិនឲ្យយើងយកចូលដែរតើតើយើងឲ្យលុយទៅគេមិនគេឲ្យយកចូលហើយនឹងការត្រៀមខ្លួនដែលខ្ញុំប្រហោះនៅលើFacebook ផ្ទាល់ខ្លួននេះខ្ញុំមើលឃើញថាបងប្អូនវិជាពលរដ្ឋក៏ដូចជាសោកសៅជាខ្លាំងហើយនឹងភាកច្រើនក៏បានបញ្ចេញមតិយោបល់ថា stay strong មានន័យថាលើកទឹកចិត្តឲ្យខ្ញុំរឹងមាំអីជាដើមហើយខ្ញុំចង់បញ្ជាក់តាមការផ្សាយផ្ទាល់នេះដែរថាការដែលខ្ញុំបង្ហោះសារត្រៀមខ្លួននេះខ្ញុំចង់បង្ហាញពីជំហររឹងមាំរបស់ខ្ញុំទៅវិញទេដែលខ្ញុំជាក់ស្ដែងគឺខ្ញុំបានត្រៀមខ្លួនរួចរាល់សម្រាប់ scenario ដែលអាក្រក់បំផុតដែលអាចកើតឡើងមកលើពួកយើងគឺការត្រឡប់ទៅពន្ធនាគារឡើងវិញប៉ុន្តែខ្ញុំនៅតែមានចិត្តឬក៏គំនិតវិជ្ជមានមួយដែលថានៅក្នុងស្ថានភាពនេះការឃុំខ្លួនពួកយើងទាំង6នាក់វាមិនជារឿងដែលចំណេញទៅដល់តុលាការទេហើយបើយើងទាំងតុលាការទាំងមុខមាត់ប្រទេសកម្ពុជាហើយបើយើងមើលពីទំហំនៃការចាប់ខ្លួនយុវជនវ័យក្មេងដែលសកម្មដែលទទួលបានពានរង្វាន់អន្តរជាតិរហូតដល់ទៅ2ដែលមានអ្នកគ្រប់គ្រងទាំងក្នុងប្រទេសហើយក្រៅប្រទេសទៅក្នុងពន្ធនាគារទៅលើអ្វីដែលគាត់បានធ្វើខុសសោះហ្នឹងវាដូចជាមិនជាយុទ្ធសាស្ត្រល្អទេហើយខ្ញុំគិតថារដ្ឋទាំងរដ្ឋាភិបាលទាំងតុលាការគាត់នឹងពិចារណាទៅលើរឿងនេះហើយខ្ញុំគិតថាបើយើងនៅក្រៅមានតែឈ្នះហើយនឹងឈ្នះហើយទាំងរដ្ឋាភិបាលក៏ដូចជាយុវជនហើយនឹងប្រទេសជាតិព្រោះនៅពេលដែលយើងនិយាយពីបញ្ហាទុកព្រួយដែលយើងបារម្ភទៅលើទុនធានធម្មជាតិបរិស្ថានរដ្ឋាភិបាលដោះស្រាយរដ្ឋាភិបាលទទួលបានកេរ្តិ៍ឈ្មោះមុខមាត់កិត្តិយសដែលគាត់បានខ្វាយខ្វល់ពីបញ្ហាដែលយើងលើកឡើងស្នើសុំហើយពួកយើងក៏បានលើកទឹកចិត្តទៅដល់យុវជនផ្សេងទៀតឲ្យស្រឡាញ់ទុនធានធម្មជាតិនឹងចា៎ហើយខ្ញុំបើសួរថារួចរាល់បើប៉ុណ្ណាខ្ញុំសូម្បីតែដែកដែលខ្ញុំពុតថ្មិញនៅមាត់ពីអ្នកបងគន្ធាហ្នឹងក៏ខ្ញុំដោះដែកនឹងចេញហើយបាត់ទៅហើយដែរព្រោះខ្ញុំគិតថាបើសិនជាជាប់ពន្ធនាគារហ្នឹងគឺយើងមិនអាចស្នើសុំមន្ត្រីពន្ធនាគារឬក៏តុលាការនឹងមកជួបពេទ្យថ្មិញជារៀងរាល់ខែដោយដែលខ្ញុំធ្លាប់ធ្វើជាប្រចាំទេចា៎បាទអរគុណច្រើនបាទសង្ឃឹមថាតុលាការនឹងសម្រេចដោយដាលរដ្ឋស្មីលើកឡើងបាញ់មិញអញ្ចឹងបើសិនជាមិនចាប់ពួកបងប្អូនទេនឹងឆ្នះឆ្នះថ្នាក់គ្នាវាស្របទៅនឹងអ្វីដែលលោកហ៊ុនសែនតែងតែអះអាងកន្លងមកគឺគោលនយោបាយឆ្នះឆ្នះរបស់លោកនឹងគឺឆ្នះឆ្នះថ្នាក់គ្នាហើយយើងសង្ឃឹមទៅអញ្ចឹងសក់ចុះបាទអតីតនយោបាយអតីតនយោបាយលោកហ៊ុនសែននយោបាយឆ្នះឆ្នះនឹងបាទរដ្ឋាចុងក្រោយគេចុះរដ្ឋាគឺមានគ្រូសាមាននឹងកូនពីរអ្នកក្នុងបន្ទុកទៀតរដ្ឋាបានធៀបខ្លួនបែបណាហើយអ្វីដែលរដ្ឋាចង់ធ្វើខ្លាំងជាងគេបំផុតបើសិនជាក្នុងករណីវាសនាអាក្រក់ឬក៏តុលាការចាប់បញ្ជូនទៅវិញនោះបាទបាទអរគុណបងតាមពិតទៅខ្ញុំបានត្រៀមតាំងពីពេលដែលខ្ញុំចាក់ចេញពីពន្ធនាគារតាំងពីខែ11ឆ្នាំ2021ហើយក៏ខ្ញុំថាពលរឿងនេះគេបានចោទខ្ញុំរួចរាល់អស់ហើយអញ្ចឹងខ្ញុំក៏ត្រៀមខ្លួនច្រើនប៉ុន្តែនៅពេលដែលចិត្តដល់ពេលនេះខ្ញុំមានអារម្មណ៍ថាវានៅតែថាបីដូចជាពិបាកធ្វើចិត្តសម្រាប់ខ្លួនឯងបើសិនជាទៅពន្ធនាគារឡើងវិញដោយសារតែវាអាចជាស្នាមទី2របស់ខ្ញុំដែលកាលតែកូនទី1ហ្នឹងខ្ញុំអត់បានឃើញគាត់វាគេចាប់6ខែឥឡូវដល់កូនទី2នេះគាត់ទៅតែយុបាន6ខែដូចគ្នាដូច្នេះវាដូចស្នាមទី2សម្រាប់ខ្ញុំហើយប្រហែលថ្ងៃនេះគឺអារម្មណ៍បែប
រវើរវាយបារម្ភហើយក៏ព្យាយាមផ្ដាំទៅប្រពន្ធឲ្យមានភាពរឹងមាំហើយខ្ញុំបារម្ភជាងគេគាត់មានកូន2គាត់ត្រូវទទួលរ៉ាប់រងតែឯងហើយនឹងមានជាពាក់បំណុលអីផ្សេងផ្សេងជាដើមនឹងដែលធ្វើឲ្យកាន់តែក្តុកក្តួលហើយព្រឹកមិញក៏ខ្ញុំនិយាយលេងជាមួយគាត់នឹងគឺយំជាមួយគ្នាបែបទឹកភ្នែកជាមួយគ្នាផងដែរប៉ុន្តែសំណួរសុថាតាខ្ញុំខ្លាចទេខ្ញុំបានត្រៀមខ្លួនតាំងពីឆ្នាំ2015ដែលខ្ញុំបានហៅខ្លួនឯងថាជាសកម្មជនបដិឋានប៉ុន្តែជាអ្វីដែលពេលដែលយើងមានគូសាយើងមានអារម្មណ៍បែបក្តុកក្តួលហើយមុននេះក៏ព្យាយាមសើចជាមួយនឹងគ្នាខ្ញុំមុននឹងចាប់ផ្ដើមផ្សាយផ្ទាល់ដែរយើងព្យាយាមលេងសើចជាមួយគ្នាបន្តិចប៉ុន្តែសម្រាប់ខ្ញុំបានត្រៀមប៉ុន្តែក៏ជឿដែរថាក្រោយពីខ្ញុំជាប់ពន្ធនាគារក៏ខ្ញុំជឿថាបងប្អូននឹងនៅតែបន្តជួយពួកយើងហើយមិនមែនតែខ្ញុំមានកុសលសម្រាប់តែបងលីងហ៊ីនឹងក៏មានខ្ញុំកំសត់បងលីងហ៊ីកំសត់ជាងខ្ញុំទៀតប្រពន្ធមានកូននៅក្នុងផ្ទៃអត់ទាន់ចាប់កំណើទៀតបើសិនជាជាប់នឹងពិបាកជាងខ្ញុំប៉ុន្តែខ្ញុំអរគុណពីរយៈភាពរបស់បងលីងហ៊ីដែលបានចូលរួមអត់តែណាចោលពួកយើងនៅតែបន្តនៅជាមួយពួកយើងទោះបីជាថ្ងៃស្អែកអាចនឹងជួបរឿងអាក្រក់ហើយខ្ញុំក៏មានសង្ឃឹមដូចមិនខុសគ្នាអីពីរស្មីពីបងលីងហ៊ីពីដារវុធពីគុនធាដែរយើងសង្ឃឹមថាខែស្អែកយើងមិនមានវាសនាទៅពន្ធនាគារវិញចុះបើទោះបីជាមិនមានការលើកលែងការចោទប្រកាន់មិនផ្ដាល់យុតិធម៌ឲ្យពួកយើងប៉ុន្តែយើងសង្ឃឹមថាមានការបន្ធូរបន្ថយកាត់ទោសពួកយើងហើយឲ្យពួកយើងនៅក្រៅឃុំផ្ដោសអត់ឲ្យនៅក្រៅឃុំទោះទាំងអស់តែបានព្យួរឲ្យពួកយើងនៅតែបន្តចូលរួមចំណែកក្នុងការការពារធនធានធម្មជាតិហើយក៏មិនគួរឲ្យពួកយើងនឹងខ្លាចតែជាបញ្ហាដែលធ្វើឲ្យខូចគេឈ្មោះមកដល់រដ្ឋាភិបាលដោយសារតែការចាប់ពួកយើងដាក់ពន្ធនាគារដែរពួកវាអត់ចំណាញ់ដូចឯដែលរស្មីលើកឡើងនោះទេគឺអត់ចំណាញ់ឲ្យសោះហើយយើងសង្ឃឹមថាស្អែករឿងល្អនឹងកើតមានសម្រាប់ពួកយើងក៏ប៉ុន្តែយើងត្រៀមយើងអីហ្នឹងមិនមែនថាយើងអត់យើងអន់ឬក៏យើងបាក់ទឹកចិត្តឬអីទេគ្រាន់តែយើងត្រៀមឲ្យហើយកុំឲ្យតែករណីអាក្រក់កើតឡើងយើងអត់មានអីត្រៀមបាទអរគុណបាទអរគុណចរថាខ្ញុំក៏សង្ឃឹមថាបងប្អូននឹងស្អែកនឹងមានសំឡេងល្អគឺតឡាការមិនដាក់ទោសធ្ងន់ធ្ងរឬក៏លើកលែងការចាប់ប្រកាន់ទៅចុះហើយស្អែកនឹងទៅជួបស្ដាប់សារក្រមរបស់អ្នកទាំង5នាក់ហ្នឹងអញ្ចឹងហ៎បាទបាទរដ្ឋាភិបាលបាទបាទនឹងអរគុណច្រើនបាទសូមឲ្យបងប្អូនហើយជួបតែសំណាងល្អហើយយើងមកចាប់បទពិភាក្សាទៅចុះហើយនឹងតាមដាននៅថ្ងៃស្អែកទាំងអស់គ្នាបាទសូមអរគុណបាទសូមជម្រាបលាបាទអរគុណបងជម្រាបលា